พระบรมกุลขมายคุณที่บุญได้เจอกูมัตเพียบอันตรายเขียดกำเจ็บนิวซีแลนด์ตึกตีมุยร้างบ้านตึกตีมุยกูมัตเพียบอันตรายเจ็บใบใบตักบ้านในเสียบตรงการน้ำเชี่ยวคุณมาบังกุลกรอมบังกุลเขียวบ้าองเจนริดบ้าช่วยนำตัวจัดกุ้งนำโซนกุ้งนำด้วยจักกุ้งนำไปเสียบตรงการจักกุ้งช่วยนำซองเดบิ้งบ้านลูกอัญญากระดานนูนพรมเย่บ้ากระปูประหารกันนี่ล้อมเต้นបន្តែសម្បល់បាក់ខាងនាំឈៀវក៏រឹកជ្រះជាងវិញបាទញូសេឡែននេះញូសេឡែនកូនកាត់បាទរឹកក៏យើងឲ្យជាខេមរៈភាសាខ្មែរយើងថា No Westerlong វិញស្ដាំដល់ស្ដាំទាត់ស្ដាំតាំជ្វេងរបស់អង្គរ៉ែនជិនចាប់បានបីជង្គង់សងទៅវិញរបស់នាំឈៀវគុណក្បាលជង្គង់ស្ដាំពីរជង្គង់សងស្ដាំមួយជង្គង់វិញពីរជង្គង់លេជង្គង់ចាក់ធ្វើកាយស្ដាំពីមកជង្គង់ស្ដាំរបស់អង្គជេនរ៉េតជង្គង់ស្ដាំពីរជង្គង់សងឆ្វេងថែមមួយទៀតជង្គង់ឆ្វេងរបស់នាំជៀវកែងស្ដាំរបស់នាំជៀវជង្គង់ស្ដាំមួយទៀតរុះកែងស្ដាំរុះកែងស្ដាំបាត់ជាប់ជង្គង់ស្ដាំថែមមួយទៀតអូយញែកពីលោកអញ្ញាកដាលវិញស្ដាំរបស់អង្គយកទៅចាក់ជង្គង់ស្ដាំរបស់នាំជៀវពេញល្អមែនទេចូលចាក់ជង្គង់ហោះវិញបាត់កែងស្ដាំទាត់ស្ដាំថែមឆ្វេងមួយទៀតស្រាស្រាឆ្វេងសងស្ដាំដំរបស់នាំជៀវដំរីថ្វាយកាវ៉ៃស្ដាំមកដល់ទាត់ឆ្វេងថែមទាត់ឆ្វេងទៅលើនាំជៀវពីរជើងបោះជង្គង់ស្ដាំសងនាំជៀវជង្គង់ឆ្វេងរបស់នាំជៀវអើមើលទៅដាក់សម្រុកដាក់ដើមទឹកចឹងតាមបានពេញបីទឹកទេទាត់ស្ដាំស្រាស្រាលទាត់ស្ដាំថែមមួយទៀតដល់ចូលទាត់ស្ដាំសងពីនាំជៀវធ្វើកងស្បងដល់ស្នាមថែមធ្វើស្ដាំទាត់ស្ដាំសងឆ្វេងសងមកវិញដល់ចូលធាក់ទៅពីនាំជៀវទាត់ស្ដាំដល់ស្ដាប់ចាក់ជង្គង់ស្ដាំពីនាំជៀវគុណខ្មែរជង្គង់ស្ដាំមួយទៀតមិនចូលពេញដល់ទេសម្រួលមកកណ្ដាលបន្តិចដល់ចូលជាបន្តចូលឆ្វេងទាត់ស្ដាំបាលើកបាំងបានល្អទាត់ឆ្វេងសងទាត់ឆ្វេងដំទាត់ស្ដាំរបស់នាំជៀវធាក់ស្ដាំថែមមួយទៀតអង្គជែនរិទ្ធនៅដល់ចូលគាត់ដើម្បីថ្វាយការខជង្គង់ស្ដាំសងចាក់ឆ្វេងចាក់ស្ដាំតាមម្នាក់មួយជង្គង់ទាញមករុញលោកអញ្ញាកដាជួយទប់ងើបបោជាបន្តទៀតដល់ចូលដល់ស្ដាំរបស់នាំជៀវទត់ស្ដាំថែមមួយទៀតបីស្ដាំលពតជង្គង់ស្ដាំរបស់នាំជៀវជង្គង់ឆ្វេងជង្គង់ស្ដាំជង្គង់ស្ដាំរបស់នាំជៀវគុណក្បែរជង្គង់ស្ដាំថែមមួយទៀតជង្គង់ស្ដាំជង្គង់ឆ្វេងអាយយធ្លាក់ថ្មិញហើយបាទធ្លាក់ថ្មិញថ្មិញថ្មិញជាបាទថ្មិញកាពីហើយក៏ចប់ទឹកទី1ដំណមផាវរមគុណខ្មែរគួនរាជទី5កម្ពុជាញូហ្សេឡង់ទឹកទី2រាវទី2បានឈានចូលមកដល់ហើយស្វាគមន៍គ្នា2 3ជើងម្នាក់បាទតាត់ទៅតាត់មកទូចូលតាត់ស្ដាមរបស់នាំជៀវឆ្វេងដំដំសរបស់ចាក់ជង្គង់ដល់ចាប់ជង្គង់ស្ដាមរបស់នាំជៀវរុះកែងស្ដាមមួយទៀតដាប់សងទឹកឆ្វេងដល់ស្ដាមរបស់អង្គរ៉ែនជិតជង្គង់ស្ដាំថែមមួយទៀតរុញអាប់នឹងកែងសង្វៀនបាទជង្គង់ទៅជង្គង់មកជង្គង់ឆ្វេងរបស់នាំជៀវអត់សម្រួលប្រដាប់ការពារបន្តិចបាទដោយចង់គៀបបាទតាឡើងជង្គង់បាវាយត្រូវមមមសូវចុកទេប៉ុន្តែតាគៀបបាគឺបាវាយលៃកើតហើយបាទ
តតតែសម្រួលបាទសម្រួលបាទគឺមានន័យថាបាទសរេប្រគល់បន្ត continue ធម្មតាវិញបន្តការប្រគល់បានបាទក្រុមតបពីជើងដល់ស្ដាំរបស់ណាំជៀវស្ដាំតែមួយទៀតបាទរងវងប្រច័ណ្ឌពេញពេញអត់អីតាមវិញទុតធ្វើដល់ស្ដាំរបស់អង្គានរិទ្ធជង្គង់ស្ដាំអោស្ដាំសូនទៅវិញអាយូយបាទបាទរឹងល្អមែនតើមកគូខៀវចូលវាយឆ្វេងចាក់ជង្គង់ឆ្វេងជង្គង់ស្ដាំពីណាំជៀវជង្គង់ស្ដាំសងពីមកគូខៀវដាំសងរបស់ជង្គង់ស្ដាំរុះកាយស្ដាំរបស់ណាំជៀវគុណស្មារកែងរុះទៀតជង្គង់ឆ្វេងអោកែងស្ដាំស្ដាំសងទៅវិញកែងស្ដាំរបស់ណាំជៀវបាត់ស្ដាំវិញខុសជង្គង់ស្ដាំរបស់ណាំជៀវអយោកែងខ្លីខ្លីមិនធម្មតាបាត់ចុះបាត់ឡើងបាទឆ្វេងតតឆ្វេងខាងក្រោមយកឆ្វេងដល់ឆ្វេងសងណាំជៀវជាយន្តចូលកែងស្ដាំបាទយ៉ាងម៉េចទេបាទអត់អីទេបាទនៅបន្តការប្រកួតបានដល់ចូលពីណាំជៀវបាត់ស្ដាំនេះអត់ដល់ដល់ចូលដំរីថ្វាយការសងជង្គង់ស្ដាំម្នាក់មួយជង្គង់ទោះតែជង្គង់ឆ្វេងណាំជៀវកែងស្ដាំរបស់បាទបង្គុលខៀវវិញជង្គង់ស្ដាំកែងស្ដាំរបស់ណាំជៀវកែងស្ដាំសងជង្គង់ស្ដាំរੂអាស្ដាំមួយទៀតទោះដៃជាប់ជង្គង់ឆ្វេងរបស់ណាំជៀវថែមស្ដាំមួយទៀតកែងស្ដាំសងជង្គង់ស្ដាំជង្គង់ស្ដាំរੂបាត់ឆ្វេងសងកែងស្ដាំថែមមួយទៀតអាយូយអង្គជើងរិទ្ធនេះមិនធម្មតាដែរបាទស៊ូបានទាំងអស់បាទទាំងជង្គង់ទាំងកែងពីជង្គង់ទួនទួនសងស្ដាប់ទៅវិញជង្គង់ឆ្វេងជង្គង់ឆ្វេងជង្គង់ឆ្វេងចង្គង់ស្ដាំកែងស្ដាំអត់អីទៀតកែងស្ដាំសងរបស់បោះឆ្វេងចង្គង់ឆ្វេងដល់ស្ដាំសងចង្គង់ស្ដាំអត់ដល់ដល់ចូលទុតឆ្វេងវែងលផុតចង្គង់ស្ដាំរបស់ណាំជៀវចង្គង់ឆ្វេងសងចង្គង់ស្ដាំកែងស្ដាំស្ដាំទៅវិញកែងរស់ស្ដាប់ទៀតចាក់ចង្គង់ស្ដាំបាត់ស្ដាំសងដល់តែជាប់ក៏អត់ឯងលុបអញ្ញាក្តាញើចអូបោះឆោបបាត់កែងធម្មតាឆ្វេងត្រាស្រាលម្ដងពោះខាងក្រោមតបឆ្វេងរបស់អង្គចែនរិទ្ធតបស្ដាំរបស់ណាំជៀវដល់ឆ្វេងស្ដាប់សងចាក់ជង្គង់ឆ្វេងរបស់ណាំជៀវដល់ចូលដល់ស្ដាំចាក់ឆ្វេងទប់តបឆ្វេងតបស្ដាំដល់ស្ដាំសងទឹកទី2 and now round 2កម្ពុជា New Zealand ទឹកទី3ជាទឹកប្រិចព្រាត់ Final Round ទឹកទី3ជាទឹកដាច់ព្រាត់បកគោក្រោមណាំជៀវគុណខ្មែរបកគោខៀវវ៉ាន់ចែនរិទ្ធបាក់មកពីបាទ New Zealand បាទតតទៅតតមកតតស្ដាំរបស់ណាំជៀវគុណខ្មែរតតស្ដាំថែមមួយទៀតតតស្ដាំខោតតឆ្វេងសងដល់ឆ្វេងស្ដាំកែងស្ដាំរបស់វ៉ាន់ចែនកែងស្ដាំអាយយដាំថែមមួយទៀតអត់ដល់ចាក់ជង្គង់សងបាទបាំងបែកទឹកចាយចាយតែម្ដងបាទទឹកបាត់ដបកន្លះលីត្របាញ់បាញ់ចាក់ពីឲ្យតែឲ្យទឹកមកគឺទៀតបែកបែកទាំងអស់បាទអាយយទឹកទី3នេះមានប្រមាណចេញអស់ឆ្វេងស្ដាំរបស់ណាំជៀវទាត់ក្រាំចាប់ជើងបានដល់ស្ដាំពីដៃឆ្វេងតាមសងទៅវិញចាក់ជង្គង់ស្ដាំតាមចាប់បំបែកញែកពីលោកអញ្ញាកដាមកកដាវាយជាបន្តទៀតដល់ចូលដល់ស្ដាំពួរទឹកទាត់ស្ដាំថែមចាប់ជើងបានស្ដាំសងទៅវិញដល់ស្ដាំជង្គង់ស្ដាំចាក់ស្ដាំមកដល់ចាប់ចង្កេះជាប់ជង្គង់ស្រាស្រាជង្គង់ស្រាស្រាលោកអញ្ញាកដាលនូនប្រុងញែកមកកដាលវាយជាបន្តទៀតដល់ចូលដល់ឆ្វេងពីណាំជៀវកែងស្ដាំសងពីបកុលខៀវកែងថែមមួយទៀតទាត់ស្ដាំចាប់បានដល់កែងត្រង់នេះទាត់ដៃកែងស្ដាំជង្គង់ស្ដាំសងរੂស្ដាំពីទាត់ដៃខាងលើជាប់ទាត់ដៃយាស្ដាំបានអត់ទាត់ឆ្វេងខាងក្រោម
ទាត់ស្ដាំពីណាំឈៀវដល់ពួនទៅកាំងក្រោមទៅកងស្ដាំរុញទៅកែងរុញទៅកែងបត់កែងស្ដាំទាត់ស្ដាំចាប់ជើងបានបត់កែងស្ដាំសងកែងស្ដាំទៅគង់ទៅតុលទៅគប់រុញកែងស្ដាំរបស់ណាំឈៀវរុញកែងកែងស្ដាំសងទៅវិញដល់ពួនទឹកបត់ស្ដាំកែងស្ដាំជង្គង់ស្ដាំដល់ស្ដាំសងកែងស្ដាំកែងអត់ដល់ត្រង់នេះបត់ស្ដាំសងទៅវិញជង្គង់ស្ដាំវែងស្ដាំស្រាស្រាលដល់ស្ដាំអស់រៀងខ្លួនដំរីថ្វាយផ្កាទោះស្ដាំសងពីណាំជៀវដល់ស្ដាំរបស់បាអង្គចែនរិទ្ធស្ដាំរងចែនរិទ្ធចាប់កកបានអចកុកបានអត់ចកុកត្រាត្រាចកុកត្រាត្រាកែងស្ដាំដល់ស្ដាំដល់ខាងក្រោមចកុកជួយគាត់ស្ដាប់ចាប់ជើងបានស្ដាប់មកមិនដីអាយូតូកែងទឹក3នេះមានស្រាំបែកបែកណាំជៀវវិញបាក្រាកូនញូសេឡេនេះបាកែងក៏ចេះដែរដាំ2ដី3ដី4ដីចកុកជួយសងបាត់កែងស្រាំពីណាំជៀវកែងស្រាំសងទៅវិញអូយអូយកែងស្ដាំដោកែងកែងស្ដាំកែងស្ដាំសងតាមឲ្យកែងស្ដាំហ៊ូហ៊ូស្ដាំមកដល់ចាប់គ្រាកកបានអូយអូយបាក់កែងឡើងស្រៀវសាច់តែម្ដងតាមកែងមួយទៀតអូយអូយចាប់ទី3បាទមកឆ្ងាញ់កែងអាចុងក្រោយនេះបាទគូនេះស្វត់ស្វាញមែនទែនសុំសំលេងហោមួយបាទបើអូយបាទឃើញមុខស្ងួតស្ងួតបាទមិនដឹងថាកែងសាហាវយ៉ាងនេះបាទចាមុខស្ងួតណាំឈៀវខុសពីចាមុខស្ងួតចា MC ជាតិណាំឈៀវថាបាទវាយកែងគាត់ចឹងតាំងពីទឹកទី1បាទទឹក2ទឹក3គឺគាត់ដឹងតែលេងកែងប៉ុន្តែបាទក្លាករញូហ្សេឡង់នេះគាត់មកវាយកែងទឹក3បាទធ្វើឲ្យណាំឈៀវគាត់ថាចេញតាន់អស់បាទចង់ស្រួលចង់សនំពោថែមមកទឹកទៀតលេងកែងបាទបាទទស្សនារូបភាពយឺតត្រង់នេះអូបាទទឹក3នេះបាទបាទដូរកែងច្រើនបាទធ្វើឲ្យណាំឈៀវមានស្នាមរបួសដែរបាទបាទក្លាកោបាទញូហ្សេឡង់នេះកែងល្អប៉ុន្តែដល់ពេលគេវាយកែងវិញគាត់អត់សូវគិតទេគាត់ដាក់ឲ្យវាយកែងវិញដែរហ្នឹងបាទនេះអោនមកផ្លាប់អត់អីបាទហើយសងកែងវិញបាទដល់ពេលយាកែងមកគឺដាក់ឲ្យវាយកែងតែម្ដងគាត់ចង់ដឹងមើលថាកែងណាំឈៀវហ្នឹងធ្ងន់ប៉ុណ្ណាដល់ពេលដាក់ផ្លាច់បាទធ្ងន់មែនប៉ុន្តែគាត់អត់ស្អីចាបែកបាទតើបែកទឹកយ៉ាងស្វិតស្វាញបងប្អូនក្រហមឬខៀវខៀវឬក្រហមតែទៀតដឹងហើយបាទចៅក្រុមទាំង5រូបបានផ្ដល់ពិន្ទុយ៉ាងសក្កិតជូនទៅឲ្យបាទគណៈកម្មការបូកពិន្ទុសរុបបាទហើយត្រៀមប្រកាសជាផ្លូវការជូនបងប្អូនតែម្ដងគូនេះស្វិតស្វាញណាបាទលទ្ធផលក៏អាចនឹងស្វិតស្វាញដែរបាទឈ្នះចាញ់ដោយប្រផិតប្រផើយបាទអញ្ចឹងមានលទ្ធផលមានតែ3ទេបាទឈ្នះចាញ់ហើយនឹងស្មើបាទជាបន្តបាទជូនទៅខាងគណៈកម្មការប្រកាសជាផ្លូវការជូនបងប្អូនតែម្ដងបាទបាទសូមអរគុណកីឡាករដែលត្រូវទទួលជ័យជំនះគឺកីឡាករបងកូក្រហមណាំឈៀវគុណខ្មែរ